ខាងខាងមានន័យថាយើងលុបឆាតដែលយើងផ្ញើទៅគេនិងលុបឆាតដែលគេផ្ញើមកយើងមិនឲ្យអ្នកដទៃឃើញថាយើងបានធ្វើការឆាតទៅកັນគេហើយយើងធ្វើការលុបជារៀងរហូតឥឡូវនេះយើងចូលទៅធ្វើការអនុវត្តទាំងអស់គ្នាបានដោយយើងត្រូវបើក Messenger របស់យើងមកដើម្បីធ្វើការលុបឆាតរបស់ friend ណាមួយដែលយើងមិនចង់ឲ្យអ្នកដទៃឃើញថាយើងបានធ្វើការឆាតទៅកັນគេនោះឥឡូវខ្ញុំឧទាហរណ៍រើសយក friend មួយនៅខាងលើគេ friend នេះ ឥឡូវយើងចូលមកធ្វើការលុប chat ដែលយើងផ្ញើទៅគេមុនអឺនេះគឺជា chat ដែលខ្ញុំបានផ្ញើទៅគាត់ឥឡូវខ្ញុំមកធ្វើការលុបដោយយើងធ្វើការចុចសកត់នៅលើ chat នឹងជាប់មកយើងចុចជាប់ហើយវានឹងចេញរូបធុងសារ៉ាំពាក្យថា remove នៅខាងក្រោមហ្នឹងនេះយើងចុចលើធុងសារ៉ាំហ្នឹងមកដើម្បីធ្វើការ remove chat ហ្នឹង ហើយនៅខាងក្នុងនេះវានឹងចេញជម្រើស2ឲ្យយើងធ្វើការជ្រើសរើស1ខាងលើอัน son នេះគឺមានន័យថាយើងធ្វើការលុបទាំងខាងយើងហើយនឹងលុបទាំងខាងគេមានន័យថាយើងលុបឆាតដែលយើងនៅលើទូសັບរបស់យើងហើយនឹងលុបនៅលើទូសັບរបស់គេគឺអត់ខើញទាំងអស់គ្នា ហើយចំណែកខាង remove for you នេះគឺយើងធ្វើការលុបទៅខាងយើងទេចំណែក friend របស់យើងគឺនៅតែឃើញឆាតនឹងដដែលឥឡូវយើងធ្វើការអនុវត្តអាខាងលើមុនគឺ unsend គឺលុបទាំងសងខាងយើងចុចលើ unsend ហ្នឹងមកហើយយើងធ្វើការរងចាំបន្តិចដោយសារនៅក្នុង message ហ្នឹងគឺវា view បន្តិច ហើយយើងមើលបើសិនជាយើងលុបទៅវានៅស្ណាមយងឃើញដល់ពេលយើងលុបទៅវានៅស្ណាមអឺមីសេកហ្នឹងយើងចង់ធ្វើការលុបវាបាត់ថាយើងបានធ្វើការលុបឆាតហ្នឹងគឺយើងចុចនៅកន្លែងអាកន្លែងរូបហ្នឹងដដែលមកកន្លែងរូបឆាតហ្នឹងយើងស្កត់កន្លែងឆាតហ្នឹងឲ្យចុបហើយតមកយើងចុចយកពាក្យ remove ចុចយកពាក្យ remove នេះមក ហើយតាប់មកគឺវាមានចេញឲ្យ remove for you នៅខាងក្រៅនេះទៀតគឺយើងចុចរេង remove for you ហើយយើងចុចយក remove លើផ្ទាំងទូចនេះមួយទៀតមកដើម្បីធ្វើការលុបឲ្យបាត់នៅក្នុងស្នាមឆាតស្នាមដែលយើងបានធ្វើការឆាតទៅកាន់គេនោះឥឡូវយើងបានធ្វើការលុបរួចរាល់ហើយគឺអត់ខើញទៀតទេគឺវាចេញមកកឡែងថ្មីទៀតគឺវា load chart របស់គ anyway, េចូលឥឡូវនេះយើងចង់ធ្វើការលុប chart ដែលគេបាន chart មកកាន់យើងវិញដោយយើងដូចគ្នាដោយយើងគ្រាន់តែធ្វើការចុចឲ្យជឿបនៅកន្លែង chart ហ្នឹងមកយើងចុច chart ហ្នឹងមកជឿបហើយយើងចុចកន្លែងចុច3នេះយើងឃើញកន្លែងចុច3នេះសម្រាប់ chart ដែលគេធ្វើការ chart មកកាន់យើងយើងចុចកន្លែងចុច3កន្លែងម៉ោហ្នឹងមកហើយយើងចុចកន្លែងយកពាក្យថា remove យើងចុចយកពាក្យ remove នឹងមកហើយឃើញឲ្យ remove ធុងសារ៉ាមនៅខាងក្រោមនេះទៀតកន្លែង remove for you គឺយើងធ្វើការចុចត្រង់ហ្នឹងមកហើយយើងចុច remove ម្ដងទៀតនៅក្នុងផ្ទាំងទូជនេះឥឡូវយើងបានធ្វើការ remove chart ដែលគេបាន chart មកកាន់យើងរួចរាល់ហើយហើយយើងចង់ធ្វើការ remove នៅមេដាយថែមទៀតមេដាយសម្រាប់មេដាយដែលគេធ្វើការឆា chart មកកាន់យើងនឹងយើងក៏អាចធ្វើការលុបចេញបានដែរដោយយើងចុចកន្លែងរូបメដៃនឹងជឿាប់មកហើយតាប់មកគឺយើងចុចយកធុងសារ៉ាំយើងឃើញរូបធុងសារ៉ាំនឹងចុចលើធុងសារ៉ាំនឹងមកហើយយើងឃើញ remove for you យើងចុចកន្លែង remove for you នឹងទៀតហើយយើងចុច remove ទាំងទូចនេះទៀតមកនោះវានឹងបាត់កន្លែងរូបメដៃនឹងហើយទាំងខាងយើងទាំងខាងគេគឺបាត់អឺ chat របស់យើងក៏យើងធ្វើការចុចទាំងដូចគ្នាហើយសម្រាប់អាវីដេអូ chat វិញបើស្ិនជីយើងចង់ធ្វើការលុបនៅអា chat video ឬក៏ voice chat ក៏យើងដូចគ្នាដែរសម្រាប់ការលុប voice chat មិនថាយើងលុប voice chat ដែលយើង chat ទៅកັນគេឬក៏គេ chat មកកันយើងយើងចុចកន្លែងរូប voice chat នឹងជួបដូចគ្នាមកដើម្បីធ្វើការលុបយើងចុចជួបហើយ វានឹងចេញរូបធុងសារ៉មនៅខាងក្រោមយើងចុចលើរូបធុងសារ៉មហ្នឹងមកហើយតាប់មកយើងចុចអា remove for you នឹងទៀតមកដើម្បីធ្វើការលុបហើយចេញផ្ទាំងទូច remove នេះយើងចុចលើ remove នឹងទៀតមកនោះអាកន្លែង chat ហ្នឹងវានឹងបាត់ដោយកន្លែង voice chat ហ្នឹងគឺបាត់ហើយអឺសម្រាប់អឺយើងចង់ធ្វើការ remove miscall ដែលគេ call មកកាន់យើងយើងអាចបានលើក ឬក៏យើងខលទៅកាន់គេគេអត់បានលើកវានឹងចេញអាមីសខលអញ្ចឹងយើងចង់ធ្វើការលុបអត់ឲ្យអ្នកផ្សេងដឹងដូចគ្នាគឺយើងចុចក្លែងមីសខលនឹងជាប់មកហើយតមកគឺយើងចុចក្លែងធុងសារាមយើងក្លែងរីមូវធុងសារាមនេះមកហើយចេញរីមូវហ្វ ॉर យូនេះទៀតយើងចុចក្លែងរីមូវហ្វ ॉर យូនឹងម្ដងទៀតមកយើងចុចរីមូវហ្វ ॉर យូឲ្យវា ចេញផ្ទាំងទូចនេះយើងចុចកន្លែង remove for you នេះទៀតមកនោះនឹងបាត់តែម្ដងកន្លែង a miss call ក៏អត់ដឹងថាយើងបានធ្វើការ call ទៅកັນគេឬក៏គេធ្វើការ call មកកันយើងអ្នកដែលបានធ្វើការឆែកមើលឆាតរបស់យើងគេនឹងអត់ដឹងថាយើងបាន call ទៅកันគេទេហើយសម្រាប់វីដេអូឬក៏រូបភាពក៏ដូចគ្នាដែរគឺយើងចង់ធ្វើការលុបឧទាហរណ៍ថារូបភាពនេះមួយយើងចង់ធ្វើការលុបចេញអឺ រូបភាពតែគេញើមកឲ្យយើងយើងចុចលើរូបភាពនឹងជើបហើយបន្ទាប់មកទៀតគឺយើងចុចកន្លែងចុច3កន្លែងម៉ោកន្លែងម៉ោនៅខាងក្រោមហ្នឹងកន្លែងចុច3ហើយយើងចុចយកឲ្យ remove យើងចុចកន្លែងយកពាក្យ remove មកហើយបន្ទាប់មកគឺឃើញពាក្យ change remove for you យើងចុចកន្លែង remove for you នឹងមួយទៀតមកហើយចេញផ្ទាំងតូច remove យើងចុចយក remove នេះទៀតមកនោះរូបនឹងនឹងបាត់តែម្ដង ហើយអញ្ចឹងយើងសម្រាប់ការលុបឆាតទាំងខាងយើងទាំងខាងគេមិនថាឆាតជាអក្សរឬក៏ឆាតជា voice ឬក៏ឆាតជា video ឬក៏ឆាតជារូបភាពយើងអាចធ្វើការលុបបានតាមវិធីនឹងទាំងអស់គ្នាតាមអញ្ចឹងគឺយើងគ្រាន់តែធ្វើការចុចនៅលើរូបភាពឬក៏ voice chat ឬក៏ video ហើយយើងយកពាក្យ remove នោះយើងនឹងបានធ្វើការលុបឆាតនឹងតែម្ដង ចឹងវីដេអូនៃការបង្ហាញពីវិធីលុបឆាតទាំងសងខាងគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងគ្នាចូលរួមចុចអសោសាប់ស្ក្រៃនិង like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ